ខោញាតញោមនេះគឺជាកិច្ចការតំបន់ចង់ទឹកអូតំបន់ចង់ទឹកបាត់ទឹកណាណៃខុំមលងសំណងស្រុកក្រែងខេត្តសៀមរាបហើយគណៈពេលនេះគឺមកភាពលូនសវ៉ាតប្រសងនិមន្តមកពីវត្តស្លែងហើយនឹងចង់ភៅនឹងក្រុមជាងណាកូនសាសលោកពុទ្ធបរិស័ទមកពីវត្តស្លែងគឺយើងធ្វើដំណើរជិះគោយួនច្រានពោជិះគោយួនពីវត្តស្លែងមកទីនេះហើយបន្ទាប់មកបានយើងជិះកណូតពោជិះកណូតទៅធ្វើបន់នៅពោធ្វើបន់នៅវត្តមាត់ខ្លាពោធ្វើបន់សង្ឃទានហើយនឹងចែកទានក៏ផ្សេងផ្សេងដល់ជាងដែលបានជួយធ្វើសាលាធម្មសិក្សាស្ទឹងជ្រឹងឡូអូយកណាត់ដែរហ្នឹងមិនចង់នេះបើចង់ទឹកអីព្រោះដល់ហើយដល់ហើយព្រោះខាងនៅខាងលើកដាក់ព្រោះច្រើនពោព្រោះតែលោកគណៈចុះមកក្រាមសិនមកវាជឿតែឯជឿពួកអត់លើរੂអូនេះទស្សនវិជ្ជាកោយួនដឹកមហូបអាហារស្បៀងអាហាររួមទាំងដឹកអង្គរដឹកអីផ្សេងផ្សេងបងយកទៅដាក់កណូតអើយណាយូរនេះបានមកប្រកបមកធួនធួននោះខត់ទៅច្រាជ័យរឿមធម្មតាអូតតភាពអ្នកភូមិអ្នកស្រុកមកលក់ប្រហុកអត្រីលក់ដូរផ្សេងផ្សេងនៅចំទឹកត្រីយាញោមត្រីអ្នកនេសាទជាមនុស្សយូនពូអើយយូនអើយមិនតល្អយាយព្រួយអាខ្លាំងអារម្មណ៍ទៅទៀតទៅជូនមកហើយទៀតមនុស្សឡើងអាកណូអាខ្លាំងដាក់កោក៏សម
មចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិក្នុងប្រទេសក្រៅប្រទេសព្រោះគណៈពេលនេះមកទីបលូនសង្វាតបានដឹកនាំព្រះសង្ឃវត្តស្លែងជាងក្រុមជាងវត្តស្លែងជាងថៅវត្តស្លែងកូនសាលោកនិងពុទ្ធបរិស័ទអូននាំយកនៅតៃតៃយទានមានអង្គអូក្រមាហើយនឹងថាវិការមួយចំនួនទៅចាយជូននៅដល់ជាពលរដ្ឋដែលមានគុណបំណាច់ជួយកសាងសាលាធម្មសិក្សាស្ទឹងជ្រឹងហើយនៅមួយផ្នែកទៀតទៅធ្វើបុណ្យសង្ឃទានប្រគេនចង្ហាន់ដល់ព្រះសង្ឃដែលគង់នៅវត្តមាត់ខ្លាគង់នៅវត្តមាត់ខ្លាធម្មនួនសំណោស្រុកជាក្រែងខេត្តសៀមរាបដែលជាវត្តនៅឆ្ងាយដាច់ស្រយាលលើផ្ទៃទឹកពលលើផ្ទៃទឹកនៃមាត់បឹងទន្លេសាបហើយទស្សនវិបដែលយើងធ្វើដំណើរចេញពីវត្តស្លែងតាមដងផ្លូវគឺត្រូវធ្វើដំណើរតាមគោយួនតាមគោយួនឬក៏តាមម៉ូតូខែនេះណាបើខែភាសាគឺជិះកណូតដរិចជិះកណូតដរិចពីវត្តស្លែងប៉ុន្តែខែនេះគឺស្ទឹងជាក្រែងវារិញទឹកអស់គោចាំត្រូវជិះគោយួននេះគោយួនអេតដល់ក្បាលហើយបើទៅមុខទីទៅទៅអូកោយួននឹងដឹកស្បៀងអាហារកណ្ដាលមិនទៅគាត់បាយទៅក្បាលហោគុណមកអាប្រាប់ពួកទៅថាគុណមកណាមិនណាយើងកណ្ដាលនៅទីនេះហេទៅជួលហមួងគេค่ะคุณนึกปรับคุณนึกโอ้ก็บ่ฮอดนักที่มาสิไปเถอะบ่อนเนื้อเมือดคลาน้อนี่นั่นน่ะให้นึกสตึงชื่อให้ลียดเต้แน่ตวงนูเลียดเต้liệt rồi liệt tuông liệt tuông à nguồn này ô cây sẽ chịu tập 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 ก็ได้นี่นี่ดับขนมเออមានតែកណ្ដាលមានរត់ទៅក្រោយទៅដាក់រៀបមួយទៅអាមកឲ្យលើកនោះឡាប់ដាក់លើកគេក្នុងអាទៅកន្លែងយើងទៅយើងដាក់មនុស្សខ្លះក្នុងណានេះក៏ដាក់ក្នុងនេះណាក៏នេះជុំទៅគេលើកទេ
ផងលើឲ្យនេះអូទឹកធៀបលើកកចូលចំណោទលោកលីនោះមិនលីទេតបណាលីហើយអាយោកូនលោកខ្លួនលីមកលីយាយថានេះអូកណាមកលីលីម្ដង2 3ទៅឆេអត់យោមករៀបចំបែបណាមកជួយចំណាយទៅត្រួតលើនោះអាអរេណែណែអូណែណែអាស្រាស្រាលមកចិនមកចិនលើកទៅយកទៅចលោរ៉ាមីណែទៅក្តាលើកទៅណែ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 កណោតពូលើចេញពីពូយួនដើម្បីឡើងកណោតហើយពូតាមដៃយកធ្វើបនសំស្ទៀនផងឆាយសង្កហទៀនផងហើយសូមអរគុណញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិដែលបានចូលបនក្នុងនោះមានញោមឧបាសិកាអ៊ីតឆៃហុងញោមឧបាសិកាអ៊ីតឆៃហុងព្រមទាំងកូនចៅរស់នៅទីក្រុងឡុងបេករដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយនឹងញោមឧបាសកលោប៊ុនលេញោមឧបាសិកាអ៊ីបឆៃគីមព្រមទាំងកូនចៅនៅសាន់តាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពួកញោមបានផ្ញើបច្ច័យមកកាន់ថ្មដើម្បីចាត់ចែងបែងចែកក្នុងការធ្វើបុណ្យសង្ឃទានប្រគេនចង្ហាន់ព្រះសង្ឃវត្តស្លែងហើយនឹងវត្តបំរត់ខ្លាអូ300ដុល្លារហើយនឹងសម្រាប់ចាយទៀនតិញកចាយឈៀងឈៀងមកជួយធ្វើសាលាបឋមសិក្សាស្ទឹងជ្រឹងចំនួន400ដុល្លារហើយ200ដុល្លារគឺញោមបែងចែកទៅជួយកសាងផ្ទះខ្មែរជួយខ្មែរនៅស្រុកក្រគរខេត្តពោធិ៍សាត់ក៏បានជួយកន្លងរួចហើយណាហើយនឹង200ដុល្លារទៀតជួយទៅកសាងសាលាធម្មសភាឬសាលាសមាធិនៅវត្តមេត្តាធម្មជាតិភូមិស្រាច្រាបភូមិស្រុកអរ៉ាល់អូភូមិត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដែលយើងបានបែងចែករួចមកហើយដូច្នេះសរុបបច្ច័យញោមឧបាសិកាអ៊ីបឆៃគីមអ៊ីបឆៃហុងនិងញោមលោប៊ុនលេងគឺសរុបទាំងអស់1300ដុល្លារក្នុងនោះប្រគេនបច្ច័យ4ជឿនៅស្មារតីលូនសង្ឃា200ដុល្លារផងដែរអរគុណញោមសម្បានមេផលកសលផលបុណ្យអាយុវណ្ណៈសុខៈពលាហើយនឹងកើតមានដល់ញោមញាតហើយនឹងបានដល់កូនណាញោមមានឡាំបូឡាតឡាំបូឡាវីជាដើមណាជារានពូដែលបានចែកឋានទៅកាន់បរិលោកខាងមុខផងដែរអត់មកនេះនេះចុំណាកុំໄມ້មកណាបើក
ផងសាលារៀនតែវាតិចអត់ណែមានកន្លែងអូចាំឡើងរួចទេមកឡើងទៅនេះមកដាក់ឡើងបើទួងមកកណោត2មកកណោត2ដូរដាក់កណោតក្រោយយោបាទកណោតមួយទៀតទេអស់ហើយកណោតដាក់ទៅជាងជីក្រុមជាងជីកណោតណាដាក់កណោតនោះដាក់ទៅម៉ូដូកណោតជាងមើលទួងទួងមកកណោត2ពោសំចម្រើនពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរចេះឡាទាំងក្នុងប្រទេសក្រៅប្រទេសពោហើយការធ្វើបុណ្យធ្វើទានដែលកើតមានក្នុងសង្គមជាតិក៏ដូចជាព្រះពុទ្ធសាសនាញាតញោមដឹងហើយថាខ្មែរជួយខ្មែរជាហូហែគឺនឹងបានសុខបងបានសុខចម្រើនដល់ខ្មែរគ្រប់រូបពោចាំអរគុណណាស់ដែលញោមញាតមានសទ្ធាជ្រះថ្លារួមសហការសាមគ្គីក្នុងឱកាសនេះមានញោមឧបាសិកាផៃរីញោមឧបាសិកាផៃរីមកពីរដ្ឋវិជញ្ញាសហរដ្ឋអាមេរិកក៏ញោមក៏មានសទ្ធាជ្រះថ្លាទិញកម្មា20ដើម្បីចែកជូនជាងជាងដែរហើយក្នុងនោះញោមឧបាសកនូសបានញោមឧបាសកនូសបាននិងញោមឧបាសិកាសំបូនុកោពី Norwalk City California អាមេរិកពូញោមក៏បានផ្ញើបច្ច័យមកប្រមាណជា530ដុល្លារកាលពីថ្ងៃម្សិលមិញដើម្បីបែងចែកកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបដែលដឹកនាំកសាងដោយអង្គខ្ញុំគណៈអាត្មាភាពលូនសវាតមួយផ្នែកហើយមួយផ្នែកទៀតជួយទៅកសាងសាលារៀនបឋមសិក្សាស្ទឹងជ្រៃហើយនឹងថ្មដាក់មួយផ្នែកទៀតសម្រាប់កសាងវត្តមឺតខ្លាបងកសាងព្រះវិហារមឺតខ្លាដែលកំពុងតែត្រូវការខ្វះខាតសម្ភារៈផ្សេងផ្សេងច្រើនពូហើយអស់នៅតែបានឡើងនោះមកតែមួយឆ្នាំឈប់បើក្រោយវាថាមកដាច់កង់ចោលជាអានេះមិនអត់ឃើញមានទួងញោមឡើងនេះឡើងជនឡើងអត់កកជនឡើងខ្ញុំមកបោះផ្សំឡើងវិញឡើងកកបាត់ទួងមួយទេដាក់ទួងមកទុកទួង2ទួងយើង7 7មកមកមកឡើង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 មកខ្លះទៅមកស្មាតទុកកណោតមកលោកលោកបងឡើងកណោតជុងជុងមិនក៏មិនអត់ទេ